ាប់ដាច់ប៉ុន្តែនេះជាការគ្រប់គ្រងប្រព័ន្ធរបស់ក្រុមហ៊ុន Facebook មិនមែនជាការចង់បានផ្សាយដាច់របស់អាត្មាទេហើយគណៈបកកណ្ដាលអំណាចដែលមានសម្ដេចរំលាយធ្វើឲ្យមានការបែកធ្លាយសារអង្វកករបស់គាត់មានន័យថាក្រោយពីសម្ដេចរំលាយសម្បុកទាវតារង្គើនេះគឺអាត្មាបានទទួលសារជាច្រើនពីផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាដែលលួចបាញ់សម្ងាត់មកអោយអាត្មាជាផែនការដែលគេបន្តគ្រប់គ្រងស្ថានភាពនយោបាយដើម្បីធានាឲ្យច្បាស់ថាគេអាចគ្រប់គ្រងស្ថានភាពបានដើម្បីលើកទឹកចិត្តនិងលួងលោមដល់មិត្តចិនមិត្តយួននិងមិត្តរុស្ស៊ីឲ្យជួយបន្តការគាំទ្ររដ្ឋាភិបាលមិនស្របច្បាប់បច្ចុប្បន្ននេះហើយរូបភាពដែលគេបានធ្វើគឺយើងឃើញការកិនរាមហែងឲ្យពីដើមឡើយសមាជិកក្រុមប្រឹក្សាគុំសង្កាត់របស់គណៈបកសង្គ្រោះជាតិដែលជាប់ឆ្នោតឲ្យចោះចូលជាមួយនឹងគណៈបករំលាយដែលគណៈបកមួយនោះគឺគណៈបកសម្បុតិវតាចន្ទពោមិនជំរុំទេទៅជាសម្បុហើយគណៈបកសម្បុតិវតានឹងដើររំលាយគេប្រើប្រាស់តាមរយៈសារបេកធ្លាយនៃការប្រជុំផ្ទៃក្នុងរវាងសម្ដេចសាយឈុំរវាងសម្ដេចសខេងរវាងសម្ដេចហ៊ុនសែននិងថ្នាក់ដឹកនាំដែលជាសមាមិត្តមានបទពិសោធន៍ខាងកាន់កំភ្លើងសម័យពលពតតមកដល់បច្ចុប្បន្ននេះបានប្រជុំសម្ងាត់ផ្ទៃក្នុងហើយធ្វើឲ្យសារបេកធ្លាយសារបេកធ្លាយពីផ្ទៃក្នុងនេះយើងអាចធ្វើការសន្និដ្ឋានបាន2ចំណុចចំណុចទី1ជាបំណងចង់ឲ្យឃើញពីរបៀបរបស់គេចំណុចទី2គេចង់ធ្វើឲ្យអ្នកដែលទទួលបានសារនោះមានការរំជើបរំជួលនិងមានអារម្មណ៍សប្បាយថាគណៈបកគីនឹងបែកបាក់ទីក្នុងហើយយើងយកសាររបស់គណៈបកគីដែលបែកធ្លាយនឹងដើរផ្សព្វផ្សាយដើម្បីគេចាប់ចំណុចទី1ចាប់អ្នកដែលហ៊ានធ្វើការផ្សព្វផ្សាយបញ្ហារបស់គីនឹងញាត់គូកចោលបញ្ហាទី2គេនឹងឈានដល់ដំណាក់កាលទី3ប្រសិនបើគេបិទអង្គការសង្គមស៊ីវិលបានហើយគេបិទប្រព័ន្ធផ្សព្វផ្សាយអេករាជបានហើយប្រជាពលរដ្ឋខ្មែរនៅតែមានលទ្ធភាពទទួលបានពឿដែលមានតតទៀតដូច្នេះគេធ្វើឲ្យបែកធ្លាយនៅសាររបស់គេជាចំណុចដើម្បីនឹងដាក់សន្ទូចស្ទូចយកអ្នកដែលមានលទ្ធភាពទទួលបានពឿដែលមានហើយផ្សព្វផ្សាយឲ្យរីកទូលំទូលាយទៅដល់ពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានហើយគេចាប់ពួកអ្នកទាំងនោះញៀតគុកចោលក្រោយពីគេចាប់ពួកអ្នកទាំងនោះញៀតគុកចោលហើយគេធ្វើជំហានរបស់គេទី3នឹងគឺគេចាប់ដើមបិទការផ្សព្វផ្សាយតាមប្រព័ន្ធបណ្ដាញសង្គម Facebook នេះឯងដូច្នេះសូមញាតញោមដែលមានចំណេះដឹងបទពិសោធន៍ខាងបង្កើត blog ខាងលេងបណ្ដាញសង្គម Twitter ខាងលេងបណ្ដាញសង្គមផ្សេងផ្សេងទៀត WhatsApp សូមមេត្តាត្រៀមប្រើប្រាស់ download WhatsApp ទុកនៅក្នុងដៃបង្កើត groupdownload Viber ដាក់នៅក្នុងទូរស័ព្ទដើម្បីនឹងបង្កើតការផ្សព្វផ្សាយបន្តដើម្បីយើងការពារពីផែនការទុច្ចរិតការពារផែនការទុច្ចរិតដែលគេនឹងរៀបធ្វើការហាមឃាត់និងរឹតត្បិតមិនអោយយើងប្រើប្រាស់បណ្ដាញសង្គមនៅពេលខាងមុខចេតនានៃការទម្លាយសាររបស់សម្ដេចរំលាយនេះគឺជាចេតនាទុច្ចរិតទេសូមអោយញាតញោមមេត្តាកុំប្រើអារម្មណ៍រំជើបរំជួលសប្បាយហើយយល់ឃើញថាជំរំទេវតានិងសម្បុកទេវតាកំពុងតែមានរងើកភ្លើងហើយប្រេះឆាប្រកបណាស់សម្បុកទេវតានេះនឹងប្រេះឆាក្រោយពីអង្គការសហប្រជាជាតិនិងក្រោយពីប្រទេសមហាអំណាចដាក់ទណ្ឌកម្មឈប់នឹមផលិតផលសម្លៀកបំពាក់ស្បែកជើងបិទរោងចក្រចោល
ពួកអ្នកដែលរស់នៅក្នុងសម្បុកទេវតាទទួលរងើកភ្លើងនៅពេលនោះហើយពេលនោះឯងរងើកភ្លើងនៅក្នុងសម្បុកទេវតានឹងដុតសម្បុកទេវតាតែម្ដងប៉ុន្តែការដែលទទួលបានរងើកភ្លើងនៅក្នុងសម្បុកទេវតាហើយដុតសម្បុកខ្លួនឯងទៅវិញនោះគឺត្រូវការពេលវេលាចាប់ពី6ខែទៅ1ឆ្នាំប្រសិនបើមានប្រតិកម្មដូចដែលយើងបានឃើញពីឆាអន្តរជាតិនាពេលនេះមានន័យថាសម្បុកទេវតានឹងឆេះដោយរងើកខ្លួនឯងក្នុងពេលដ៏ឆាប់នេះឯងក៏ប៉ុន្តែទន្ទឹមនឹងការរងចាំសម្បុកទេវតាឆេះនេះគឺជានុយដែលស្ទូចយកអ្នកស្នេហាជាតិឲ្យហ៊ានយកសាររបស់គេដែលទំលាយមកឲ្យយើងដឹងនោះទៅផ្សព្វផ្សាយដើម្បីគេចាប់យកអ្នកទាំងនោះទៅដាក់គុកលេសរបស់គេធំបំផុតគឺបិទប្រព័ន្ធផ្សព្វផ្សាយតាមបណ្ដាញសង្គមនេះឯងអញ្ចឹងសូមញាតិញោមមួយចំនួនអាត្មាទទួលបានការគាំទ្រហើយទទួលអរគុណដល់ញាតិញោមដែលទទួលបានសារសម្ងាត់ហើយជាពិសេសមន្ត្រីគណៈបកប្រជាជនកម្ពុជាដែលមានសមានចិត្តផ្ញើសារនោះចេញមកខាងក្រៅយើងសូមលើកទឹកចិត្តពួកអស់លោកបន្តជាពិសេសសូមសម្រិនពោដល់ញាតិញោមមន្ត្រីឧត្តមសេនីយ៍យុធាដែលជាខ្មែរសុទ្ធស្រឡាញ់ទឹកដីស្រឡាញ់មាតុភូមិបន្តិចទៀតអស់លោកដែលជាមន្ត្រីរាជការឧត្តមសេនីយ៍ទាំងអស់នោះលែងមានលទ្ធភាពគ្រប់គ្រងប្រទេសជាតិរបស់អស់លោកហើយនៅក្នុងជួរមន្ត្រីរាជការសប្តាហ៍ថ្ងៃយើងឃើញជា2មន្ត្រីរាជការនិយមយួនចិនមន្ត្រីរាជការនិយមខ្មែរអង្គរដូច្នេះសូមអរគុណលើកទឹកចិត្តដល់មន្ត្រីរាជការទាំងឡាយណាប៉ូលីសទាហានទាំងឡាយណាដែលនិយមខ្មែរអង្គរយើងទាំងអស់គ្នានឹងទទួលយកសារទាំងអស់នោះទទួលយកការឈឺចាប់ទទួលយកការសោកស្ដាយទាំងអស់គ្នាតែសូមញាតិញោមមេត្តាកុំភ្លេចខ្លួនបន្តជួយផ្ញើសារសម្ងាត់របស់គណៈបកប្រជាជនកម្ពុជាចេញមកក្រៅដើម្បីយើងធ្វើការបកស្រាយឲ្យជនរួមជាតិបានដឹងពីល្បិចទុច្ចរិតរបស់ពួកគេឥឡូវគេពញ្ញាពេល2ថ្ងៃតទៀតគឺចាប់ពីថ្ងៃទី24គេបានបិទហើយគេពញ្ញារហូតដល់ឲ្យដល់ថ្ងៃទី26ម៉ោង9យប់ដើម្បីស្វាគមន៍យកបេក្ខភាពបំរុងនិងបេក្ខភាពជាប់ឆ្នោតមកពីគណៈបកហ្វុនមកពីគណៈបកសង្គ្រោះជាតិពីដើមឡើយគេដាក់គូលបំណងឈ្មោះទៅតែចំពោះក្រុមប្រឹក្សាឃុំសង្កាត់រាជធានីខេត្តក្រុងតាណាងរាជទាំងឡាយណាដែលជាប់ឆ្នោតនៅក្នុងបញ្ជីប៉ុន្តែក្រោយពេលគេធ្វើកិច្ចការនេះគេធ្វើមិនជោគជ័យគេបរាជ័យតើបគេចាប់ដើមបាញ់ព្រួញពីរទៅញាតិញោមព្រួយទី1គេបាញ់ទៅលើភាររាជរបស់សមាជិកមន្ត្រីក្រមប្រសាឃុំសង្កាត់របស់គណៈបកប្រឆាំងឲ្យគេបសង្កត់ប្តីបាញ់ព្រួយទី2គឺគេបាញ់ទៅលើសមាជិកក្រមប្រសាឃុំសង្កាត់ទាំងឡាយណាដែលមានឈ្មោះនៅក្នុងបញ្ជីបំរុងទាញពួកនោះចូលមកគេពញ្ញាពេល2ថ្ងៃតទៅទៀតរហូតដល់ថ្ងៃទី26ម៉ោង9យប់នេះគឺជាផែនការហើយក្រៅពីគេបាញ់ព្រួយ2នេះហើយគេថែមព្រួយមួយទៀតគឺព្រួយដុល្លារមានន័យថាអ្នកណាម្នាក់ដែលហ៊ានចោះចូលគេចំពោះស្រុកដែលទទួលជ័យជំនះច្រើនគេហ៊ានឲ្យដល់20លានក្នុងម្នាក់ដូច្នេះនេះគឺជារងើកភ្លើងនៅក្នុងសម្បុកទាវដែរពេលដែលក្រុមទាវដែរចំណាយថវិកាច្រើនត្រូវការយកលុយ20លានទិញគណៈបកប្រឆាំងម្នាក់ហើយបើគេទិញរាប់ពាន់អ្នកតើគេត្រូវចំណាយលុយប៉ុន្មានពាន់លានដើម្បីយកមកទិញទឹកចិត្តរបស់គណៈបកប្រឆាំងហើយប្រសិនបើគេចំណាយធនធានច្រើនគេចំណាយក្នុងគណៈបកប្រចាំម្នាក់20លានរៀលហើយគេគុណនឹងរាប់ពាន់នាក់តើគេត្រូវចំណាយលុយប៉ុន្មានគេយកសេដ្ឋកិច្ចមកពីណាមានន័យថាគេបានលុយពីក្រុមហ៊ុនគេបានលុយពីរោងចក្រចោះបើរោងចក្របាត់ទ្វារចោះបើជំនួយរបស់គេត្រូវបានបាត់ទ្វារដោយមហាអំណាចបាត់ទ្វារសេដ្ឋកិច្ចរបស់ពួកគេគេនឹងរកលុយមកដោះទល់ដោយវិធីណា
ពេលនោះឯងជំរំទេវតាខ្លាយទៅជាជំរំរងើកភ្លើងឆេះដោយខ្លួនឯងសូមញាតញោមមេត្តាគុំទៅចូលរួមដុតជំរំទេវតាតែមេត្តារក្សាតែជំហរទឹកចិត្តស្នេហាជាតិមិនចោះចូលមិនចោះចាយជាមួយនឹងពួកអស់នេះនេះគឺជាវិធីចូលរួមរងចាំមើលការឆេះរបស់ជំរំទេវតាចម្រើនពរហើយគេនៅមានផែនការ2-3ជំហានតទៅទៀតក្រោយពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2017នេះហើយយើងទទួលបានសារបេធ្លាយនៃការប្រជុំគណៈបកសម្បុតិវតាគឺប្រជុំមន្ត្រីកម្ពុជាហើយបេធ្លាយសារទាំងអស់នេះមកជាចេតនាដោយអាត្មាលើកពីខាងដើមសូមញាតិញោមមេត្តាទៅតាមដានស្ដាប់ភាក1និងភាក2នេះតើបយល់អ្វីដែលអាត្មាបានចម្រើនពរទៅកាន់ញាតិញោមនៅពេលនេះសូមមេត្តាប្រុងប្រយ័ត្នអរគុណទឹកចិត្តសមាជិកក្រុមប្រឹក្សាឃុំសង្កាត់គណៈបកសង្គ្រោះជាតិសាជាថ្មីដែលមានភាកដីភាពនឹងជាតិរបស់ខ្លួនដែលមានភាកដីភាពនឹងបរណភាពទឹកដីរបស់ខ្លួនប្រជាជនរបស់ខ្លួនរក្សាជំហរនេះតទៅទៀតដើម្បីរងចាំមើលរងើកភ្លើងក្នុងសម្បុតិវតាឆេះហើយយើងចាំអបអរសាទរចម្រើនពរខ្ញុំបកកណាអាត្មាភាពសូមនមស្ការលានចម្រើនពរលាសូមទាញយកប្រវត្តិសាស្ត្រដើម្បីឲ្យញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសបានជ្រាបថាសម្ដេចរលថ្ងៃនេះគឺសម្ដេចនាយករដ្ឋមន្ត្រីគាត់មានឈ្មោះថ្មីជាសម្ដេចរំលាយគឺគាត់មានផែនការយុទ្ធសាស្ត្ររំលាយអ្នកដទៃបានជាច្រើនណាស់មកហើយរឿងសម្ដេចរំលាយគណៈបកសង្គ្រោះជាតិនេះមិនមែនជារឿងថ្មីហើយក៏មិនមែនជាការរំលាយគណៈបកលើកទី1ដែរចន្ទរពោថ្មសូមទាញថាសម្ដេចមានបទពិសោធន៍គ្រប់គ្រាន់ក្នុងការបាញ់ប្រហារក្នុងការធ្វើឃាតដូចជាយើងស្ដាប់វីដេអូលោកហួសុកជាឧត្តមសេនីយ៍មានបេះដូងជាតិនិយមខ្ពស់បំផុតក្នុងជួរគណៈបកហ្វុនសំពេចនិងឧត្តមសេនីយ៍ក្រូចយឺមក៏ជាអ្នកស្នេហាជាតិយ៉ាងពេញទំហឹងផងដែរហើយគាត់បានធ្វើការបកស្រាយនៅក្នុងវីដេអូមួយដែលជាវីដេអូចេញផ្សាយដោយកាសែតបរទេសគឺលោកក្រូចយឺមនិងលោកហួសុកនេះគឺជាអ្នកបដិញ្ញាការពារយុទ្ធធម៌សង្គមនិងការពារផលប្រយោជន៍ខ្មែរយ៉ាងស្វិតស្វាញទើបសម្ដេចប្រមានទុកពេលឲ្យ5ថ្ងៃដើម្បីសម្លាប់លោកហួសុកហើយគាត់និយាយម្ដងហើយម្ដងទៀតរឿងរំលាយគណៈបកហើយនឹងសម្លាប់អ្នកស្នេហាជាតិចូលហើយគាត់បានធ្វើដូចអ្វីដែលគាត់បាននិយាយម្ដងហើយម្ដងទៀតនៅក្នុងវីដេអូឯកសារដែលកាសែតអន្តរជាតិបានធ្វើការចាក់ផ្សាយយូរមិនឆាប់5-6កក្កដាកាល7សម្ដេចបានធ្វើការសម្លាប់អ្នកស្នេហាជាតិដូចអ្វីដែលគាត់បានប៉ុនប៉ងដូច្នេះរឿងសម្ដេចដែលមានបទពិសោធន៍ខាងសម្លាប់និងរំលាយមិនមែនជារឿងថ្មីទេសម្រាប់ថ្ងៃទី16វិច្ឆិកាឆ្នាំ2017នេះព្រោះ5-6កក្កដាកៅ7គឺកន្ទុយ7ដូចគ្នាសម្ដេចបានធ្វើដូចអ្វីដែលគាត់ធ្វើសម្រាប់ថ្ងៃនេះប៉ុន្តែរូបភាពខុសគ្នាបន្តិចដើម្បីរក្សាមុខមិត្តរដ្ឋាភិបាលរបស់គាត់ដើម្បីឲ្យបានទទួលនៅការគ្រប់គ្រងខ្លះពីមហាមិត្តផ្ដាច់ការគឺមហាមិត្តចយូនចិនរុស្ស៊ីចន្ទរពោនេះគាត់ធ្វើរក្សាមុខមិត្តទុកដើម្បីបានទទួលការគាំទ្របន្តអំណាចរបស់គាត់មួយអាណត្តិក្រោយតទៅទៀតប៉ុន្តែអាត្មាសូមចម្រើនពរថាបទពិសោធន៍នៃការរំលាយរបស់សម្ដេចក៏នឹងរលាយសម្បុតិវតាដោយការរំលាយអ្នកដទៃដែរចម្រើនពរហើយបទពិសោធន៍បើយើងស្ដាប់ប្រសាសន៍លោកបណ្ឌិតកែមលីបាននិយាយកាលពីឆ្នាំ2014
ខែមករានៅបឹងកក់នៅពីនោះលោកបណ្ឌិតកែមលីគាត់បានមានប្រសាសន៍ថាអ្នកដែលធ្លាប់បួសមានបទពិសោធន៍សោតធួធម្មកថាគមានបទពិសោធន៍ខាងទីស្នារីអេមន្ត្រីរាជការដែលមានបទពិសោធន៍ខាងធ្វើអំពើអាក្រក់គឺធ្វើអំពើអាក្រក់ហើយយោធាដែលធ្លាប់មានបទពិសោធន៍ខាងបាញ់កាប់សម្លាប់ក៏ប្រកែខាងបាញ់កាប់សម្លាប់ដូច្នេះយោងទៅលើប្រសាសន៍របស់លោកឧត្តមបណ្ឌិតកែមលីដែលកើតបានព្យាករទុកថាសម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែននេះអតីតភាពជាមេយោធាហើយមានបទពិសោធន៍ខាងបាញ់និងរំលាយសម្លាប់ហើយអ្វីដែលសម្ដេចអគ្គមហាសេនាបតីបានធ្វើនៅថ្ងៃនេះគឺដោយអ្វីដែលលោកឧត្តមបណ្ឌិតកែមលីកើតបាននិយាយកាលពីឆ្នាំ2014ខែមករានៅបឹងកក់ចន្ទិនពោនៅពេលនោះគឺយើងធ្វើពិធីបន់អតិថិកុសលជូនដល់វីរៈកម្មករដែលបានធ្វើពលីជីវិតស្លាប់នៅផ្លូវវែងស្រេងនិងស្ពានក្បាលខ្នងលោកបណ្ឌិតកែមលីក៏បានមានប្រសាសន៍នៅពេលនោះអាត្មាសូមយោមនយាយអធិប្បាយជូនញាតិញោមដូច្នេះហើយបានថ្មអង្កេតមើលឃើញជាក់ស្ដែងថាអ្នកដឹកនាំយើងបច្ចុប្បន្ននេះគឺមានបទពិសោធន៍ខាងកាន់កំភ្លើងដូច្នេះរឿងគឺលើកកំភ្លើងបាញ់យើងមិនមានអីចម្លែកទេពីព្រោះគឺមានបទពិសោធន៍គ្រប់គ្រាន់ក្នុងការប្រើកំភ្លើងបាញ់ជនរួមជាតិរបស់គឺទៅហើយចំណានអត់មានអីគូអយមិនទិលសង្ស័យថាអ្នកដឹកនាំបច្ចុប្បន្ននេះនៅមានមេត្តានិងករណាគុណធម៌សង្គ្រោះដល់ជនរួមជាតិរបស់ខ្លួនទេហើយការដែលគិតបានធ្វើការអញ្ជើញទៅចូលរួមពិធីសំណេះសំណាលជាមួយកម្មករយើងបានស្ដាប់ឮសំឡេងបែកធ្លាយរបស់គិតហើយគាត់ថាគិតច្បាមយកទឹកចិត្តកម្មករតាមរយៈការអោយលុយបន្តិចបន្តួចអង្គុយហូបលីសជាមួយគ្នាធ្វើជាមានភាពស្និទ្ធស្នាលបន្តិចបន្តួចដើម្បីបំភ្លេចចោលនៅថ្ងៃពីថ្ងៃ3មករាឆ្នាំ2014ដែលមន្ត្រីរបស់គិតបានបាញ់ប្រហារវីរៈកម្មករកម្មការិនីស្លាប់រង្គាលនៅផ្លូវវែងស្រេងនិងស្ពានក្បាលខ្នងដោយអ្នកដឹកនាំដែលមានបទពិសោធន៍ខាងបាញ់កាប់សម្លាប់នេះគេជឿជាក់ថាពលរដ្ឋខ្មែរមានការឈឺចាប់មិនយូរហើយឆាប់ភ្លេចការឈឺចាប់សំណួរនេះសួរទុកឲ្យញាតិញោមយកទៅធ្វើការត្រិះរិះពិចារណាហេតុអ្វីបានជន់រួមជាតិខ្មែរឆាប់បំភ្លេចចោលនៅការឈឺចាប់ហើយអាត្មាទាញយកការឈឺចាប់ដែលកើតមានតាំងពីការឈឺចាប់ផ្ទាល់ខ្លួនរវាងបែកបាក់ក្រុមគ្រួសារប្តីប្រពន្ធរវាងចំណងមិត្តភាពប្រុសស្រីក៏មានការឈឺចាប់ក៏ឆាប់ភ្លេចផងដែរហើយការឈឺចាប់ជាលក្ខណៈប្រវត្តិសាស្ត្រក៏បងប្អូនខ្មែរយើងឆាប់បំភ្លេចចោលដែររឿងសំណួរនេះសូមញាតិញោមជន់រួមជាតិមេត្តាយកទៅធ្វើការពិចារណាទាំងអស់គ្នាហើយផ្ដាល់ចម្លើយរៀងរៀងខ្លួនហេតុអ្វីបានខ្មែរបំភ្លេចការឈឺចាប់យ៉ាងឆាប់រហ័សការឈឺចាប់យូនឆ្លៀនពៀនការឈឺចាប់យូនយកក្បាលខ្មែរទៅដាំធ្វើតែអង្គការឈឺចាប់យូនបំផ្លាញព្រៃឈើខ្មែរការឈឺចាប់យូនជីករ៉ែការឈឺចាប់របស់ចិនយកដីខ្មែរធ្វើជាទីតាំងភូមិសាស្ត្រនយោបាយនឹងទទួលបានចំណេញសម្រាប់ជនជាតិរបស់គេបច្ចុប្បន្នចិនយកខេត្តកោះកុងនិងខេត្តកំពង់សោមធ្វើជាទីតាំងបង្កើនសេដ្ឋកិច្ចបង្កើតកំពង់ផែដឹកជញ្ជូនធនធានខ្មែរចូលស្រុកចិនខ្មែរយើងកំពុងឈឺចាប់ប៉ុន្តែហេតុអ្វីបានខ្មែរឆាប់ភ្លេចការឈឺចាប់សូមញាតិញោមមេត្តាយករឿងទាំងអស់នេះយកទៅពិចារណាសូមមេត្តាគុំគ្រាន់តែមានការឈឺចាប់ជាលក្ខណៈមនោសញ្ចេតនានិងអារម្មណ៍
ទាញសារជាថ្មីសូមឲ្យញាតិញោមប្រុសស្រីមេត្តាពិចារណាថាជនរួមជាតិដែលគេបំផ្លាញធនធានខ្មែរយើងបំផ្លាញសេចក្តីសុខភាពសុខដុមរមនារបស់ខ្មែរយើងគេប្រើល្បិចទុច្ចរិតនិងគេប្រើបញ្ញាចំណេះដឹងរបស់គេរីឯជនរួមជាតិរបស់អាត្មាឃើញគេធ្វើបាបឃើញគេបំបែកសម្បុកនៃសេចក្តីសុខរបស់ជនរួមជាតិរបស់ខ្លួនបានត្រឹមប្រើមโนសញ្ចេតនាឈឺក្បាលកវីក្បាលជញ្ជប់មាត់ខឹងនឹងគេធ្វើបាបជនរួមជាតិតែយើងនៅតែឆាប់បំភ្លេចការឈឺចាប់បើដរាបណាយើងមិនរក្សាការឈឺចាប់និងពង្វែលការឈឺចាប់ឲ្យទៅជាគោលបំណងនៃការតស៊ូរបស់យើងទេការឈឺចាប់ថ្ងៃនេះមិនមែនឈឺតែភិក្ខុបុត្របុន្ទេញមួយអង្គទេនឹងឈឺសម្រាប់ញាតិរបស់ភិក្ខុបុត្របុន្ទេញទូទាំងប្រទេសខ្មែរតែម្ដងថ្ងៃនេះគេអាចជាគេអាចដាក់បណ្ដាសាអាត្មាបានប៉ុន្តែថ្ងៃក្រោយកុំភ្លេចថាការជាការដាក់បណ្ដាសានឹងធ្លាក់ទៅលើញាតិរបស់ពួកគេនោះឯងចិនរិនពូអាត្មាទទួលយកបានអវ័យសពបែបយ៉ាងចំពោះការឈឺចាប់ថ្ងៃនេះតែមិនចង់ឲ្យមានការឈឺចាប់ថ្ងៃនេះคลายទៅជាការឈឺចាប់ថ្ងៃស្អែកសម្រាប់ញាតិជនរួមប្រទេសរួមសាសនារបស់អាត្មាទេចិនរិនពូនេះជាការផ្ដល់ត្រេះគំនិតត្រេះរិះពិចារណាឲ្យញាតិញោមប្រុសស្រីយកទៅធ្វើកែច្នៃទៅជាគោលបំណងសម្រាប់ការតស៊ូការពារពរណភាពទឹកដីនិងការពារសេចក្តីថ្លៃថ្នូររបស់ជាតិយើងចិនរិនពូផ្ដល់ជាគំនិតជាទស្សនៈប៉ុណ្ណេះបទពិសោធន៍ដែលសម្ដេចរំលាយរំលាយទី1គឺកើតរំលាយគណៈបកលូតាសឿនសានគណៈបកសេរីនិយមពុទ្ធសាសនារលាយដល់សូន្យកើតមានបទពិសោធន៍ច្បាស់មួយកើតរំលាយទី2គឺកើតរំលាយគណៈបកជាតិខ្មែររបស់លោកសំរៀងស៊ីយោមនុស្សផ្ទៃក្នុងទៅរំលាយក៏ធ្វើបានដល់សូន្យរំលាយទី3គឺកើតរំលាយគណៈបករាជានិយមហ៊ុនសែនពេជ្រដែលអាត្មានឹងធ្វើការចាក់ផ្សាយប្រធានបទចុងក្រោយចោវឿតនិងចោវៀងចោវឹតគឺអ្នកដឹកនាំបច្ចុប្បន្នចោវៀងគឺក្រុមព្រះដូច្នេះប្រធានបទចោវឹតនិងចោវៀងអាត្មានឹងធ្វើការចាក់ផ្សាយនៅពេលក្រោយថ្ងៃនេះនិយាយប្រធានបទតែមួយគឺសម្ដេចរំលាយធ្វើឲ្យសម្បុកទេវតារង្គើប្រេះឆាបទីក្នុងមកដល់ពេលនេះអញ្ចឹងសូមញាតិញោមមេត្តាធ្វើការថ្លឹងថ្លែងពិចារណាថាបទពិសោធន៍នៃការរំលាយរបស់សម្ដេចរំលាយនេះមិនមែនទៅតែរំលាយគណៈបកមួយទេគឺគាត់ធ្វើបានជោគជ័យបានប្រមាណជា3គណៈបករួចស្ថាពរគណៈបកទី1គណៈបកលូតាសឿនសានសេរីនិយមពុទ្ធសាសនាគណៈទី2គណៈបកទី2គណៈបកជាតិខ្មែរគណៈបកទី3គឺគណៈបកហ៊ុនសែនពេជ្រនឹងគាត់បានរំលាយបបោរលាយដល់បាតរលាយដល់សូន្យប៉ុន្តែអកុសលចោក្នុងវៀងថ្ងៃនេះរួមគំនិតជាមួយចោក្នុងវត្តទទួលយកអាសនៈ55អាសនៈដែលប្រជាពលរដ្ឋបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តឲ្យគណៈបកសង្គ្រោះជាតិចោវឹតនិងចោវៀងរួមដែររលាយជាតិខ្មែរចោលសូមមេត្តាចងចាំទុកនៅក្នុងប្រវត្តិសាស្ត្រចោវឹតនិងចោវៀងជាចោដែលនៅក្នុងទីជាចោដែលគ្រប់គ្រងទីសម្បែងដូច្នេះបើចោវឹតនិងចោវៀងចាញ់លួចហើយកុំសង្ឃឹមសល់មិនក្នុងទីចិត្តរិនពូលួចគ្មានសល់ទេចោវឹតនិងចោវៀងបើញាតញោមប្រុសស្រីរបស់អាត្មាមិនមានស្មារតីភ្នាក់រលឹកចាប់ដើមតស៊ូកុំចាត់ចោវឹតនិងចោវៀងទេអវ័យដែលមាននៅក្នុងវៀងអវ័យដែលមាននៅក្នុងវឹតជារបស់ចោមិនមែនជារបស់យើងទេសូមញាតញោមមេត្តាចងចាំយកទៅពិចារណាចំពោះការផ្ដល់គំនិតរបស់អាត្មាហើយអាត្មាសូមបញ្ជាក់មកនឹងទស្សនវិជ្ជាបច្ចុប្បន្នចោវឹតបានបញ្ជាក់យ៉ាងច្បាស់ថាគេពញាពេលរហូតដល់ម៉ោង9យប់ថ្ងៃទី26ជាអសានវត្តគឺពន្រីកពេលវេលា2ថ្ងៃបន្ថែមទៀតពីដើមឡើយគេថាថ្ងៃអ
់កូនខ្មៅនៅប្រហើយដល់ណាព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយព្រោះជាតិខែមរាត្រូវការត្រូវការរូបអ្នកទៀតហើយអោកុលបុត្រអើយតាអ្នកភ្លេចហើយឬពងសាវតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានគង់វិញឡើងសាមគ្គីកុំមើលមកនាំគ្នាយើងត្រូវការពីពូចពងជាតិសាសនាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី